ui ngày con hơi hơi tích tích còn chơi nhắn lên tặng đom han tặng đom chẳng mỏng ui mất trang cái thằng mấy con trang cái thằng mấy con ui trang cái thằng mấy mất trang cái thằng đây mấy cái trang cái thằng đây mấy con ta bongប្អូនមកធ្វើត្រីបបាយបំពងញ៉ាំជាមួយទឹកអំពិលទុំទាំងអស់គ្នាដំបូងឡើងយើងយកត្រីបបាយកាប់ជាកង់កង់ល្មមដើម្បីងាយស្រួលក្នុងការបំពងហើយវាលឿនក្នុងការបំពងវាឆ្អិនល្អយើងដាក់ទាំងដងវារៀងពិបាកបន្តិចណាបន្ទាប់ពីយើងបានកាប់តូចៗហើយយើងយកត្រីបបាយយកមកប្រឡាក់លាងជាមួយនឹងអំបិលដើម្បីឲ្យវាក្រូចហើយមិនបាត់ក្លិនឆ្អាបចឹងបងប្អូនច្បាច់ឲ្យវាសព្វល្អហើយយើងលាងទឹកឲ្យស្អាតមកណាបងប្អូនបន្ទាប់ពីបងប្អូនលាងទឹកជំរះឲ្យបានស្អាតល្អហើយបងប្អូនចាប់ផ្ដើមលើកយកត្រីបបាយហ្នឹងមកដាក់លើកន្លែងกระดาษស្ងួតដើម្បីឲ្យវាជាតិទឹកកុំឲ្យមានជាតិសើមចឹងយើងធ្វើបែបនេះដើម្បីងាយស្រួលយើងយកទៅបំពងវាអត់ផ្ទុះណាបងប្អូនឥឡូវយើងចូលមកធ្វើទឹកអំពិលម្ដងហើយអំពិលនេះបានមកពីបងប្អូនយកមកពីស្រុកនិយាយទៅអំពិលតំបេះពីដើមថ្មីល្អមែនតែនហើយបងប្អូនចង់ដាក់ទឹកត្រជាក់ក៏បានទឹកក្តៅក៏បានគ្រាន់តែទឹកក្តៅវារីកបានល្អជាងអញ្ចឹងខ្ញុំដាក់ទឹកក្តៅមកល្មមលិចអំពិលហ្នឹងទៅហើយសម្រាប់គ្រឿងថែមជាមួយនឹងទឹកអំពិលយើងមានម្ទេសខ្ទឹមសខ្ទឹមក្រហមជាមួយនឹងស្លឹកខ្ទឹមប៉ុណ្ណឹងគឺអូខេហើយបន្ទាប់មកទៀតយើងចាប់ផ្ដើមច្របាច់អំពិលយើងនឹងឲ្យវាចេញជាតិឲ្យបានសព្វល្អដើម្បីងាយស្រួលយើងយកកច្រែងឬក៏កត្រងយកមកត្រងយើងយកតែជាតិទឹកអំពិលទេកាក់បោះចោលណាបងប្អូនហើយបន្ទាប់មកយើងចាប់ផ្ដើមមកធ្វើម្សៅលាយបំពងអាជីណូម៉ូតូដែលមានរសជាតិហឹរតិចតិចជាមួយនឹងអត់ហឹរអញ្ចឹងដោយសារកូនខ្ញុំញ៉ាំដែរអញ្ចឹងខ្ញុំមិចពីរសជាតិនឹងចូលគ្នាតែម្ដងហើយអញ្ចឹងសម្រាប់ម្សៅបំពងស្រួយដែលមានរសជាតិហឹរតិចតិចនេះខ្ញុំដាក់1ស្លាបព្រាហើយសម្រាប់ម្សៅបំពងដែលអត់មានជាតិហឹរហ្នឹងខ្ញុំដាក់1ស្លាបព្រាដែរអញ្ចឹងប៉ុណ្្នឹងគឺល្មមតែម្ដងបន្ទាប់មកយើងចាប់ផ្ដើមយកត្រីបបាយយកមកប្រឡាក់ឲ្យសព្វគ្រឿងល្អណាបងប្អូនហើយគ្រឿងយើងមានតែពីរមុខអំបាញ់មិញណាមានថែមគ្រឿងអីទៀតទេប៉ុណ្ណឹងគឺល្មមណាបងប្អូនតែបញ្ជាក់បន្តិចមុននឹងយើងយកទៅបំពងយើងត្រូវដាក់ខ្លាញ់ឲ្យក្តៅសិនណាបងប្អូនណាកុំឲ្យនៅភ្លើងរឹមដាក់ក៏អត់ល្អដែរឲ្យភ្លើងខ្លាញ់ហ្នឹងឲ្យវាក្តៅបានល្អអញ្ចឹងយើងដាក់បំពងគឺអត់មានហានិភ័យក្នុងការផ្ទុះទៀតត្រូវភ្នែកត្រូវមុខអីទេប៉ុន្នេះគឺអូខេហើយបងប្អូនឃើញទេពេលដែលយើងបំពងជាមួយនឹងប្រឡាក់ម្សៅបំពងស្រួយក្លិនឡើងឈ្ងុយហ្មងហើយសំខាន់គឺវាអត់មានជាប់ខ្ទះហើយវាអត់មានខ្ទាតផ្ទុះខ្លាញ់ទៀតអញ្ចឹងហើយគឺងាយស្រួលសម្រាប់ម៉ាក់ចុងភៅគឺគាត់ធ្វើអត់មានហានិភ័យហើយមកកលេចមើលទឹកអំពិលទុំរបស់យើងតោះយើងចាប់ផ្ដើមវិធីធ្វើទាំងអស់គ្នាឥឡូវយើងជ្រុំចេញជាតិសព្វល្អណាបងប្អូនយើងចាប់ផ្ដើមលាយគ្រឿងម្ដងបន្តទៀតយើងចាប់ផ្ដើមដាក់គ្រឿងមានដូចជាប៊ីចេងកន្លះស្លាបព្រាម្សៅស៊ុបដាក់កន្លះស្លាបព្រាស្ករត្នោតឬក៏ស្ករសក៏បានតែសម្រាប់ខ្ញុំដាក់ស្ករត្នោត1ស្លាបព្រាគឺវាដិតឆ្ងាញ់ហើយបន្ទាប់មកយើងដាក់ខ្ទឹមសចិញ្ច្រាំជាមួយនឹងម្ទេសចិញ្ច្រាំសិនមកដើម្បីយើងកូរវឹកច្បល់ចូលគ្នាឲ្យសព្វល្អបន្ទាប់ពីយើងកូរម៉ត់ល្អហើយយើងចាប់ផ្ដើមដាក់ស្លឹកខ្ទឹមជាមួយនឹងខ្ទឹមក្រហមជាចុងក្រោយហើយបងប្អូនភ្លក់មើលទៅថារសជាតិបែបណាដែលបងប្អូនចូលចិត្តសម្រាប់ខ្ញុំចូលចិត្តរសជាតិបែបដិតពីព្រោះថាខ្ញុំញ៉ាំជាមួយបន្លែបន្ទាប់ជាមួយនឹងទឹកត្រីទៅគឺវាល្មមហើយផ្លេចបងប្អូនចុងក្រោយកុំភ្លេចថែមទឹកត្រី2ស្លាបព្រាមកណាបងប្អូនណាទឹកត្រីគឺសំខាន់ណាស់អត់ទឹកត្រីអត់ឆ្ងាញ់ទេអាហ្នឹងអូខេអញ្ចឹងរសជាតិប៉ុណ្នេះគឺល្មមសម្រាប់យើងញ៉ាំជាមួយនឹងបន្លែលក់គឺថាអូខេអេមសែហ្មងណាបងប្អូនបន្ទាប់ពីយើងធ្វើទឹកត្រីអំពិលទុំហើយយើងស្រង់ត្រីបបាយដែលយើងពងមិញនេះគឺល្មមឆ្អិនហើយតោះបងប្អូនទៅភ្លក់ទាំងអស់គ្នាអីកូនទូឈ្ងុយហើយត្រីបាយយ៉ាងនេះដែរកូនគេមានថាមកអត់មកនេះអូតំណងឯបងប្អូនថ្ងៃនេះអាហារមានតែបន្លែជាមួយត្រីបបាយទឹកអំពិលទុំកូនយ៉ាលៀកអូខេហើយចាំភ្លក់ទាំងអស់គ្នាឥឡូវឲ្យអ្នកម្ដាយភ្លក់ស្នាដៃទឹកត្រីកូនធ្វើហើយនឹងបបែកកូនប្រឡាក់បំពងចាំមើលអូយតំណងនេះត្រីកូនណាចាំមើលអ្នកម្ដាយឲ្យបន្ទុកម៉ានមិនដែរម៉ាក់
នឹងហើយបានឆ្ងាយតោះពេលអាប៊ីម្ដងហើយកូនបើចង់ញ៉ាំអត់អូយអូយងាយញ៉ាត់កិនអូយមួយដែរ អូខេតាដល់ជួបស្រាប់ដល់បន្តិចមកខ្ញុំមកកំពូលអ្នកទៅទឹកខោបន្លែអញ្ចឹងបន្លែមួយខ្ញុំត្រូវគ្នាណាអូខេខ្ញុំទឹកសាច់បាយទៀតមកបងប្អូនយើងញ៉ាំមួយបន្លែឆ្ងាញ់ហើយទៅទឹកត្រីបុកទៅទូឯងទៅទៀតឆ្ងាញ់បងប្អូនតាមកកំពុងគ្នាបបាយនេះអីមកត្រូវហើយដាក់យ៉ាមកផងទៀតមកអែមហ្មងតើបងប្អូនអូយទៀតធំนี่เหรอเผ็ดnhanh nói nhanh nào ôn phần trong thời gian thì trong cô nó trong ngày បងប្អូននេះគឺជាផលិតផលកូរ៉េផ្លាសង់តាដែលនេះខ្ញុំឲ្យម៉ាក់នេះខ្ញុំបានប្រើហើយបងប្អូនឃើញជាក់ស្ដែងហើយមិនមែនយកមុខស្អាតយកមកឡង់សេទេណាគឺមុខម៉ាក់នេះខ្ញុំគាត់មានបញ្ហាដោយសារតែការប្រើផលិតផលខុសជាក់ស្ដែងមុខម៉ាក់នេះខ្ញុំគឺគាត់មានបញ្ហាស្ដើងសរសៃក្រហមអញ្ចឹងហើយបាននេះខ្ញុំឲ្យគាត់សាកល្បងប្រើជាមួយនឹងផលិតផលកូរ៉េគ្រាន់តែថាយើងដាក់ចិត្តប្រើទន្សឹមទៅបានផលនៅពេលដែលគាត់បានប្រើឲ្យមួយឈុតប្រើឲ្យពីរឈុតប្រើឲ្យ3ឈុតគឺឃើញលទ្ធផលថាប្លែកស្អាតតែម្ដងបងប្អូនមិនមែនចេះតែខ្ញុំចេះតែនិយាយណាយើងមានរូបភាពថតជាក់ស្ដែងដើម្បីផ្ទៀងផ្ទាត់ពិតតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបញ្ហាស្បែកមុខរលាកស្ដាងសរសៃក្រហមជាំអាចរុយប្រើផលិតផលផ្លាសង់តាហ៊ានធានាថាពិសេសតែម្ដងព័ត៌មានលម្អិតណាបងប្អូនឆាតមកផ្ទាល់បានណា